ไม่เลยใช่ไหมใช่ไหมเราไปกันมาตัดกันมาตัดกันระดับคนนี้เลย
ានេះវាមិនដែរអាណាទូចថ្ងៃជាងអាធំនេះអាធំដល់280អានេះឡើង300អាទូចជាងអារបស់ទូចតែទូចខ្លឹមហើយអាធំអាធំដល់មៀតអីទៅតាប់ទៀតអានេះឡូយយកអូក្រាប់បើមកដល់មើលសាច់នេះក៏ដល់របស់ល្អដែរនេះដល់លឿនអត់ដែរតើលោកមកញ៉ាំអីញ៉ាំមកទឹកចៃណាអីគេមកទេអត់ទេជូតែអានរត់មកអូខេបានអីជូចឹងលោកណាបាញ់ហ่าបាយរស់ច្រាស់ទេតែជូនឹងមកតាស្អាតទាំងអស់ទៅមិនបាច់លក់ដូរទេនេះដែរមកដែរហ្នឹងទៅម៉ូតចៃអត់ទេណាទី3 4ហ្នឹងគេលុយជូទៅដែរតាខាងបាត់ខាត់ហ៎ហ៎ទៅពីដែរអានាមរ៉ប់ហ្នឹងគាត់បឹងរ៉ាំហ្នឹងហ្នឹងរួយแล้วអត់ដឹងស៊ីរៀនបាត់ស្រីអានេះងងឌឺអញងងនេះពូលួយទៅបាត់ហាត់បាត់ហាត់ហាមកបាត់បាត់ទៅកាត់ចិត្តនឹងបានតែឯងមិនទៅចិត្តបានហ្នឹងហើយស្បៃវិញដៃនេះអាដល់ឡាហេឡូជួយសាច់ទៅស៊ីសាច់ឯងមកចាំចាំអូសតើលុយមែនខើនេះពីខមូតដូចមូតអឺបំលងអូឈីសណាវ៉ាវទូទេ SM ណា SM អូដល់ល្អណាស់ទៀតអានេះណាអត់ដល់ឡាមើលណាស់ស៊ូមបានដល់ទៅលេងមកនំខ្ទមខំខាលេងយារ៉ាលោកទៀតដល់ទៅហ្នឹងអូទៅសបូមហ្នឹងអានេះហ្នឹងមកជួវាខកគួរមិនគួរតែហ៊ានបើបារ៉ាប្លូវ៉ានីប្លូវ៉ាប្លូអានេះហៅស្វាយប្លូវ៉ាប្លូវ៉ាប្លូឃីវមកស្អាត Bluetooth mount SM mount កាកាតើឡើងមិនចេះណាគាត់ហ្នឹងតែគេទេហើយហ៎ចូលដើមអីគេលបោយហ៎តើបានទៅដាក់ផ្លែល្អចៃម៉ែដោះឡើងកណោសរាំចេះអោបណ្ដោយមកផ្លែស្អីនោះชับ5ดอลลาร์ไปเลยสักทีนี่มันจะได้เลยจันโอ้เลยจันเหมือนเลยดิอันนี้เลยสักจันเนี่ยโอ้ยเลยเห็นเลยขายดิเลยขายต่อจานไหมโอ้เอาเนี่ยเอาเนี่ยมันจะติดติดตุ๊กตาติดตุ๊กตาติดตุ๊กตาต่อยมันละลายจะตั้งบ้านตั้งบ้านว้าวโอ้ยคู่สักระดับละว้าว
អូយចេះលឹងខ្មែរយើងតែហែកអត់មែនលឹងខ្មែរទេបើទេកពីស្អីមកចន់ណាខ្ញុំកំចិត្តអត់តែម៉ែអូយដល់កអាហ្នឹងយកមកចោលទៅមកមកឡាប់មកមកបកកែសាគេអត់ពីក្រប់ទេណាហើយហើយឡើងអាចឹងយឺតទៅទុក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 ខាងទៅចាក់ឡើងអាវិញវើយអើអូកែកែនំពីរហ្នឹងហើយលើកមកកែទេដែរអញហ៎ធួនណាធួនណាទៅតែយកមកនំពីរហ៎ហើយគេលើកយកឡើងមួយហ្នឹងលើកមកនំពីរហើយលើកទៀតហ្នឹងលើកមួយទៀតហ៎ទៅកែខ្លាដែរអញហ្នឹងអញមើលច្បាស់ទៅមើលសសតថៃស្អីផតប្រត់ផតទៅបោះទីខើអូទីខើអើយាយទៅហែកហ្នឹងទៅចឹងហ្នឹងហែកហ្នឹងហែកហ្នឹងអូខេគាត់នេះហែកហែកហ្នឹងហែកទៅវិញអូខេអានបាក់ហែកហ្នឹងអានោះណាទីខើទៅកាត់បោះទេណាហ្នឹងមិនបោះធូនដែរវិញបោះធូនដែរបាទបោះបោះអានហ្នឹងទៅហ្នឹងហែកទៅទីខើហែកហ្នឹងមិនស្គាល់ដែរមែនបោះទីខើនេះអូ cool អូ my godខ្ញុំទៀតបងបាយបងលើកតើបានហើយយកបងបាយស៊ីយូនីកអូតៃឈូ